បាទសួស្តីបងប្អូនទាំងអស់គ្នានេះគឺជាប្រអប់នៃឈុតម៉ូទ័រមួយប្រឡងដែលប្រើថ្មសាក 18V របស់ Makita បាទចំពោះម៉ូទ័រឬក៏ឈុតបាទឈុតមួយប្រអប់នេះគឺមានលេខកូត DTW190Z បាទចំពោះផលិតផល Makita ដែលមាន Z នៅខាងចុងនេះបាទគឺសម្ដៅទៅលើក្នុងប្រអប់ហ្នឹងมันបានរួមបញ្ចូលជាមួយនឹងថ្មនៅខាងសាទេបាទអញ្ចឹងចង់ដឹងថានៅខាងក្នុងហ្នឹងមានអីខ្លះបាទអញ្ចឹងខ្ញុំនឹងធ្វើការបើកប្រអប់ឲ្យបងប្អូនមើលទាំងអស់គ្នាបាទថានៅខាងក្នុងមានអីខ្លះតែមុនដំបូងយើងមើលនៅខាងក្រៅពីសិនបាទរូបរាងបាទមានពូល LED មានកង្កាក់បាទមានបាទកង្កាក់វិលទៅមុខក្រោយរូបនិមិត្តសញ្ញាបាទក្នុងការដោះទៀលបាទដោះទៀលមួយប្រឡងដោះទៀលបាទនេះរត់ទៅធំតែម្ដងបាទហើយចំពោះ12បាទចុច7នេះគឺជាបាទបាទគឺជាកន្លែងនេះបាទក្បាលបាទបន្តមកទៀតយើងមើលមកបាទមកសងលើនេះគឺ Cordless Impact Wrench បាទអញ្ចឹងមកកាត់ទៅយូរបាទហ្មងបាទអូខេបាទនេះគឺសភៅណែនាំអំពីការប្រើប្រាស់របស់ម៉ូទ័រនេះផ្ទាល់ Model DTW190 បាទបន្តមកទៀតបាទនេះគឺជារូបរាងរបស់ម៉ូទ័របាទ DTW190 ដែលសម្រាប់បោះប្រឡងហើយទៅនេះគឺបាទកន្លែងដាក់ថ្មបាទគឺកន្លែងដាក់ថ្ម 18V របស់ Makita បាទហើយទៅនេះបាទគឺលេខកូត DTW190 បាទអូខេអញ្ចឹងនៅក្នុងប្រអប់នេះគឺមានតែប៉ុណ្្នឹងទេបាទជាមួយនឹងតួម៉ូទ័រទេហើយនឹងបាទសុខណែនាំពីការប្រាប់តាអញ្ចឹងចំពោះការបង្ហាញពីការបើកប្រអប់របស់ម៉ូទ័រមួយប្រឡងដែលមានបាទលេខកូត DTW190 សូមអរគុណសូមជម្រាបលា